មកអាននិទានរឿងមួយដែលមានចំណងជើងថាកំសាយនិងគីគួរមានសត្វកំសាយមួយដើររកចំណីក៏ប្រទះឃើញចំការត្រសក់មួយវាខំដកផ្លោតចូលចំការមិនបានមើលក្រោមក៏ផ្លាត់ជើងជាប់អន្ទាក់កំសាយភ័យខ្លាំងណាស់ក៏ខំរើបំរាស់តែនៅមិនរួចទៅគិតថាជីវិតឯងត្រូវអស់ក្នុងពេលនេះហើយជួនពេលនោះមានគីគួរកញ្ចាស់មួយលោតចោលលោតឡើងនៅក្បែរកុំត្រសក់កំសាយនឹកឃើញមធ្យោបាយដើម្បីដោះខ្លួនទៅស្រែកសួរគីគួរថាណែបងគីគួរតើបងកើតរោគអ្វីពេញខ្លួនអីចឹងគីគួរឆ្លើយខ្ញុំកើតស្រែកយូរហើយមើលមិនជាសោះកំសាយណាបងអើយបើបងជួយដោះលែងខ្ញុំឲ្យរួចផុតពីអន្ទាក់ខ្ញុំធានាមើលបងឲ្យជាសះស្បើយគីគួរក៏យកប្រងខាំក៏កេកខ្សែអន្ទាក់ដល់ដាច់កំសាយរួចខ្លួនក៏រត់ចេញប្រូចហើយស្រែកចំអកដាក់គីគួរថាលាឲ្យគីគួរស្រែកឯងក៏ពូជពីដូនតាគ្មាននរណាអាចមើលជាទេគីគួរខំខ្លាំងណាស់តែមិនអាចធ្វើឲ្យកំសាយទៅគំនិតនៃរឿងបើខ្លួនមិនមានសមត្ថភាពធ្វើកុំសន្យាដើម្បីបកប្រាស់អ្នកដទៃជម្រាបលាលោកគ្រូអ្នកគ្រូនិងមក